ចាទស្សនវិជ្ជាជាទីមេត្រីនៅថ្ងៃពុធសប្តាហ៍នេះលោកโจไบเดนនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់អឺរ៉ុបហើយនេះគឺជាដំណើរទស្សនកិច្ចលើកដំបូងនៅក្រៅប្រទេសរបស់លោកโจไบเดนបន្ទាប់ពីលោកបានបោះចោលកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែមករាកន្លងមក នៅក្នុងដំណើរទស្សនកិច្ចនេះគេបានដឹងថាលោកโจไบเดนនឹងចូលរួមប្រជុំនៅក្នុងក្រុមប្រទេសជីស្វិនក៏ដូចជាកិច្ចប្រជុំរបស់អង្គការណាតូផងដែរហើយបន្ទាប់មកលោកនឹងធ្វើដំណើរទៅកាន់ទីក្រុងសឺណឺប្រទេសស្វីសដើម្បីជួបជាមួយនឹងលោកពូទីនប្រធានាធិបតីរុស្ស៊ីយ៉ាងណាមិញនៅក្នុងដំណើរទស្សនកិច្ចនេះក្រុមអ្នកវិភាគនយោបាយបានមើលឃើញថា លោកโจไบเดนគឺមានចេតនាក្នុងការផ្សះផ្សាទំនាក់ទំនងរវាងអាមេរិកនិងអឺរ៉ុបឡើងវិញបន្ទាប់ពីអាមេរិកនិងអឺរ៉ុបមានភាពរង្គោះរង្គើនៅក្នុងអាណត្តិគ្រប់គ្រងរបស់លោកប្រធានាធិបតីដូណាល់ត្រាំយ៉ាងណាមិញថាតើលោកโจไบเดนអាចផ្សះផ្សានៅទំនាក់ទំនងរវាងអឺរ៉ុបនិងអាមេរិកបានដោយដើមវិញឬទេដូចនេះដើម្បីជាកាន់តែច្បាស់សូមទស្សនវិជ្ជាទស្សនាបទវិភាគដែលរៀបចំដោយបណ្ដាញព័ត៌មាន Fresh News ដោយតទៅ ប្រធានាធិបតីអាមេរិកលោកโจไบเดนនៅថ្ងៃពុធសប្តាហ៍នេះបានធ្វើដំណើរទៅដល់ចក្រភពអង់គ្លេសហើយក្រោមក្របខណ្ឌនៃការបំពេញទស្សនកិច្ចទៅកាន់ក្រៅប្រទេសដំបូងបំផុតចាប់តាំងពីលោកស្បតចូលកាន់តំណែងកាលពីខែមករាមកនៅក្នុងដំណើរទស្សនកិច្ចរយៈពេល8ថ្ងៃលោកไบเดนនឹងត្រូវចូលរួមក្នុងកិច្ចប្រជុំជីស្វិនកិច្ចប្រជុំអង្គការណាតូនៅឯទីក្រុងប្រៃសែលមុននឹងបន្តចេញដំណើរទៅកាន់ទីក្រុងហ្សឺណែវប្រទេសស្វីសដ
ីខែមិថុនាដំណើរទស្សនកិច្ចនេះនឹងក្លាយជាការធ្វើតេស្តសមត្ថភាពរបស់លោកโจ Biden ក្នុងការផ្សះផ្សាទំនាក់ទំនងនិងស្ដារទំនុកចិត្តពីបណ្ដាសម្ព័ន្ធមិត្តអឺរ៉ុបឡើងវិញបន្ទាប់ពីទំនាក់ទំនងទឹកខ្មុំរវាងអាមេរិកនិងអឺរ៉ុបបែរជាលវិញជូរចត់អស់រយៈពេល4ឆ្នាំនៅក្រោមអតីតរដ្ឋបាលប្រធានាធិបតីលោក Donald Trump មុនឡើងជាយន្តហោះចេញដំណើរទៅកាន់ទ្វីបអឺរ៉ុបលោក Biden បានប្រាប់អ្នកសារព័ត៌មានថាដំណើរទស្សនកិច្ចរបស់លោកគឺមានគោលដៅរឿងទំនាក់ទំនងសម្ព័ន្ធភាពអន្តរអាត្លង់តិកឬសម្ព័ន្ធមិត្ត NATO ឡើងវិញហើយចង់ផ្ញើសារមួយយ៉ាងច្បាស់ឲ្យចិននិងរុស្ស៊ីដឹងថាអឺរ៉ុបនិងសហរដ្ឋអាមេរិករួបរวมគ្នាជាធ្លុងមួយរាប់ចាប់ពីយុទ្ធនាការឃោសនាបោះឆ្នោតរហូតដល់ស្បាត់ឡើងកាន់តំណែងជាប្រធានាធិបតីអាមេរិកលោក Biden បានលើកឡើងម្ដងហើយម្ដងទៀតពីសារៈសំខាន់នៃការស្ដារទំនាក់ទំនងនិងប្រមូលផ្ដុំកម្លាំងសម្ព័ន្ធមិត្តអាមេរិកទាំងអស់ក្នុងការបេសកកម្មខ្ចប់ការលើកឡើងអធិពលចិននិងដោះស្រាយការគំរាមកំហែងនានាពីរុស្ស៊ីតើទំនាក់ទំនងរវាងអឺរ៉ុបនិងសហរដ្ឋអាមេរិកនឹងត្រឡប់ទៅដូចដើមវិញឬទេពិតមែនទៅបណ្ដាប្រទេសអឺរ៉ុបភាគច្រើនសុទ្ធតែបង្ហាញការស្វាគមន៍ចំពោះការវិលត្រឡប់មកវិញសារជាថ្មីនៃសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោក Biden ក្រុមអ្នកតាមដានស្ថានភាពនយោបាយអឺរ៉ុបយល់ថាទំនាក់ទំនងរវាងអាមេរិកនិងអឺរ៉ុបច្បាស់ណាស់ថានឹងមានភាពល្អប្រសើរនៅក្រោមអាណត្តិលោក Biden តែវាប្រហែលជានឹងមិនអាចត្រឡប់ទៅល្អដូចដើមនោះទេពីព្រោះអ្វីៗបានផ្លាស់ប្ដូរទៅហើយការផ្លាស់ប្ដូរនេះម្យ៉ាងដោយសារតែលោក Trump ផ្ទាល់ជាអ្នកផ្លាស់ប្ដូររីឯម្យ៉ាងទៀតមកពីអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបអរិយាពេលជាច្រើនទស្សវត្សមកហើយអង់គ្លេសត្រូវបានគេមើលឃើញថាប្រៀបដូចជាស្ពានតភ្ជាប់ទំនាក់ទំនងរវាងអាមេរិកនិងសហភាពអឺរ៉ុបតេតងនឹងចំណុចអាចអត់អោនឲ្យបានតែចាំទុកក្នុងចិត្តបណ្ដាប្រទេសជាសមាជិកសហភាពអឺរ៉ុបភាគច្រើនបានបង្ហាញការគាំទ្រនិងការស្វាគមន៍ចំពោះលោកโจ Biden ដែលបានក្លាយជាប្រធានាធិបតីអាមេរិកថ្មីដោយរំពឹងថាលោកអាចនឹងស្ដារឡើងវិញនៅទំនាក់ទំនងអឺរ៉ុបនិងអាមេរិកដើម្បីស្ដារទំនាក់ទំនងនិងទំនុកចិត្តឡើងវិញលោក Biden ក៏បានបង្ហាញឲ្យអឺរ៉ុបបានឃើញផងដែរតាមរយៈការប្រកាសត្រឡប់ចូលក្នុងប្រព័ន្ធពហុភាគីនិយមវិញក្នុងនោះរួមមានការនាំសហរដ្ឋអាមេរិកចូលក្នុងកិច្ចព្រមព្រៀងការប្រែប្រួលអាកាសធាតុទីក្រុងប៉ារីសជាថ្មីការសន្យាផ្ដល់ជំនួយដល់កម្មវិធី COVAX របស់អង្គការសុខភាពពិភពលោក WHO ជាដើមបើតាមក្រុមអ្នកតាមដានស្ថានភាពនយោបាយអឺរ៉ុបទោះជាលោកโจ Biden ទទួលបានការទុកចិត្តពីអឺរ៉ុបមកវិញក៏ដោយក៏មិនប្រកាសថាទំនាក់ទំនងនឹងល្អដូចដើមនោះដែរព្រោះក្នុងរយៈពេល4ឆ្នាំនៃការកាន់អំណាចលោក Donald Trump បានបន្សល់ទុកនូវការសង្ស័យច្រើន
Olympic ហើយ ពាក់ព័ន្ធ នឹង ការ បដិញ្ញា ចិត្ត របស់ សហរដ្ឋ អាមេរិក ក្នុង ការ ការពារ សម្ព័ន្ធមិត្ត របស់ ខ្លួន ដូច ជា អឺរ៉ុប និយាយ ឲ្យ ងាយ ស្ដាប់ អឺរ៉ុប អាច អត់ អោន ឲ្យ បាន តែ មិន អាច បំភ្លេច បាន ទេ នៅ អ្វី ដែល ពួក គេ បាន ឆ្លង កាត់ ក្រោម សម័យ កាល លោក Donald Trump និយាយ ឲ្យ ងាយ ស្ដាប់ អ្វី ដែល អឺរ៉ុប បារម្ភ និង មិន ទុក ចិត្ត គឺ មិន មែន លោក Biden ទេ ផ្ទុយ ទៅ វិញ គឺ ប្រព័ន្ធ របស់ ឆ្នោត អាមេរិក ដែល ធ្វើ ឲ្យ ពួក គេ បារម្ភ ខ្លាច ថា លោក Donald Trump អាច នឹង ឡើង មក កាន់ តំណែង ជា ប្រធានាធិបតី ម្ដង ទៀត ឬ អាមេរិក អាច នឹង មាន ប្រធានាធិបតី ដូច ជា លោក Donald Trump នៅ ពេល អនាគត គ បញ្ជាក់ ថា នៅ ក្រោម អតីត រដ្ឋបាល លោក Donald Trump សហរដ្ឋ អាមេរិក បាន ផ្ដល់ មេរៀន ជា ច្រើន ដល់ អឺរ៉ុប ដែល បាន ចាប់ គិត ថា មិន ត្រូវ ពឹង ផ្អែក ទាំង ស្រុង លើ អាមេរិក ឬ ប្រទេស ណា មួយ ឡើយ ជា ពិសេស ពាក់ព័ន្ធ នឹង បញ្ហា សន្តិសុខ គឺ ត្រូវ រំពឹង លើ ខ្លួន ឯង តែ ម្ដង ជាក់ ស្ដែង ប្រធានាធិបតី បារាំង លោក Macron និង អធិការបតី អាល្លឺម៉ង់ លោក ស្រី Angela Merkel ធ្លាប់ បាន ចោទ សួរ ជា សាធារណៈ ថា តើ អឺរ៉ុប អាច ពឹង ផ្អែក លើ សហរដ្ឋ អាមេរិក ការ ពារ សន្តិសុខ របស់ ខ្លួន ត ទៅ ទៀត បាន ដែរ ឬ ក៏ យ៉ាង ណា រហូត ដល់ លើក ឡើង ពី គំនិត បង្កើត កង ទ័ព អឺរ៉ុប ដើម្បី ការ ពារ ទ្វីប អឺរ៉ុប ទាំង មូល ទៀត ផង ដោយ លេខ ការ ស្ទង់ មតិ មួយ ចេញ ផ្សាយ ដោយ សារ ព័ត៌ មាន Politico បាន បង្ហាញ ដែរ ថា ប្រជាជន ដែល ត្រូវ បាន សម្ភារ នៅ តាម បណ្ដា ប្រទេស អឺរ៉ុប ដូច ជា អាល្លឺម៉ង់ បារាំង អ៊ីតាលី និង អេស្ប៉ាញ ភាគ ច្រើន យល់ ឃើញ ថា អឺរ៉ុប មិន ត្រូវ ពឹង ផ្អែក ខ្លាំង ពេក លើ អាមេរិក នោះ ទេ ហើយ គួរ តែ ផ្ដោត លើ សមត្ថភាព ការ ពារ ជាតិ របស់ ខ្លួន ទើប មិន ចាំ បាច់ បារម្ភ ពី បញ្ហា សន្តិសុខ កម្មវិធី នេះ ឧបត្ថម្ភ ដោយ Foodpanda ដឹកជញ្ជូន លើ 2 អាហារ